សួស្តីបងប្អូនទាំងអស់គ្នាក៏ដូចជាប្រិមិត្ត SG108 Cambodia អូខេថ្ងៃនេះដែរធ្វើការ review តទៅជាមួយនឹងសមត្ថភាពរបស់ drone ដែលមានឈ្មោះថា SG108 គឺជា drone model ទូច mini drone ដែលបំពាក់ជាមួយនឹងប្រព័ន្ធ GPS រួមផ្សំជាមួយនឹងការដំឡើងនៅប្រភេទ motor ធំ motor Brushless Motor ហើយសម្រាប់សមត្ថភាពរបស់ drone នេះផងដែរគឺហោះនឹងល្អមែនទែនក្នុងប្រព័ន្ធ GPS ហើយយើងអាចសេរីកាមេរ៉ាបាន90 degree ដោយប្រើប្រាស់ reverse វិទ្យាតើជាមួយនឹងគុណសម្បត្តិមួយទៀតគឺ drone នេះបំពាក់ជាមួយនឹងកាមេរ៉ាទំហំ 4K ហើយជាពិសេសគឺ drone នេះសមត្ថភាពក្នុងការហោះហើរគឺតកតងជាមួយនឹងចម្ងាយអាចហោះបានរហូតដល់ទៅ1 គីឡូជាងហើយកម្ពស់អាចហោះបានជាង100 ម៉ែត្រជាងអូខេឥឡូវយើងធ្វើការ testing តកតងជាមួយនឹងការសមត្ថភាពក្នុងការហោះហើររបស់ drone តើសមត្ថភាពក្នុងការទប់ដំណឹងរបស់ drone គឺល្អប៉ុណ្ណាឥឡូវយើងធ្វើការ testing ដល់នេះហើយជាចុងក្រោយវីដេអូខ្ញុំបង្ហាញពីតកតងជាមួយនឹងរូបភាពក៏ដូចជាវីដេអូដែលថតពី drone ផ្ទាល់អូខេឥឡូវយើងធ្វើការ testing ដល់នេះ